ក្លឹបបាល់ទាត់ហងក្រហមលីវើពូលរកបាន3ពិន្ទុបន្ថែមទៀតបន្ទាប់ពីបានយកឈ្នះក្រុម மே ខ িউ Manchester City FC ក្នុងលទ្ធផល1-0នៅឯកលាត់ឋាន Anfield កាលពីយប់មិញខណៈដែលអ្នកចាំទី Alisson Becker បានបញ្ជូនបាល់ពីចំណាយបានយ៉ាងល្អឲ្យទៅកាន់ Mohamed Salah និងដណ្ដើមយកបាន3ពិន្ទុ បន្តពីសំលេងកញ្ចែរបស់លោកអញ្ញាកណ្ដាលបានបើលើឡើងក្រុមតាំងទីបានដាក់នឹងការគៀបសង្កត់គ្នាទៅវិញទៅមកយ៉ាងគំហុកប៉ុន្តែនៅតែមិនអាចទម្លាយសម្ដែងទីគ្នាបានដដាលលុះចុះមកដល់តង់ទី2នៅនីតិទី53 កីឡាករ Phil Foden របស់ក្លឹប Man City បានទម្លាយនៅសំណាញ់ទីក្រុមហងក្រហម Liverpool មួយគ្រាប់មុនតែគួរឲ្យស្ដាយគ្រាប់បាល់មួយគ្រាប់នោះមិនត្រូវបានផ្ដាល់ជួនទេបន្ទាប់ពីអាជ្ញាកណ្ដាលបានពិនិត្យកាមេរ៉ា VAR និងមើលឃើញ Halas ចាប់ទាញកីឡាករ Fabinho ឲ្យដួលអំឡងពេលរំដាំបាល់គ្នា ទូចយ៉ាងណាមូហាម៉េតសាឡាបានបង្ហាញនៅสนามញញឹមឲ្យក្រុមអ្នកគ្រប់គ្រងរបស់ខ្លួនបន្ទាប់ពីទទួលបានបាល់យ៉ាងល្អតាមរយៈការទាត់បំផ្លងពីអ្នកចាំទីអ алеक्सन បេខឺពីលើដំបូលឆ្ពោះមកកាន់ដំបានគ្រូថ្នាក់របស់ក្លឹបមេឃីវហើយកីឡាករមូហាម៉េតសាឡាក៏បានសុទ្ធបំផောင်းនៅសំឡេងទីបានសម្ racht តែម្ដងក្នុងនីតិទី76បីពិន្ទុរបស់ក្លឹបបាល់ទាត់ហងក្រហមលីវើពូលបានជួយឲ្យក្លឹបមួយនេះឈរនៅចំណាត់ថ្នាក់លេខទី8 នៃតារាងគ្រប់ខណ្ឌលីកកម្ពុលរបស់អង់គ្លេសអ៊ីង្លីសព្រីមៀរលីកដោយក្រុមនេះបាន13ពិន្ទុនៅក្នុងដៃនៅក្នុងចំណោម9ប្រកួតកន្លងមកសូមបញ្ជាក់ផងដែរថារដូវកាលថ្មីនេះខ្សែប្រយុទ្ធសញ្ជាតិជនជាតិអេស៊ីបមូហាម៉េតសាឡាស បានបង្ហាញខ្លួន13ប្រកួតគ្រប់កម្មវិធីទាំងអស់ដោយបានសុទ្ធបញ្ចូលទីបានសម្រេចចំនួន8គ្រាប់ហើយនៅសัปดาห์ក្រោយនេះហងក្រុមលីវើពូលនឹងត្រូវបើកទ្វារកីឡាឋានអានហ្វីតជាថ្មីម្ដងទៀតដើម្បីស្វាគមន៍ក្រុមវេសហាំនៅថ្ងៃទី20ខែតោឡាឆ្នាំ2022នេះ